អើបងប្អូនអើយនេះត្រីបាឡែនឡើងមកឆ្នេរតាបារាំងនេះ អើយចម្លែកហ៎ទៅជួបឯលោកអើយដូចដំរីទឹកនេះដូចដំរីទឹកចឹងនេះត្រីបាឡែនអត់ទេមែនទេនេះបាឡែនលោទេត្រីហ្នឹងប៉ិនស្គមអើយប្រប៉ុនទូកបងប្អូននេះនៅឆ្នេរតាបារាំងយើងនេះអឺ បងប្អូនត្រីបាឡែនឡើងមកនៅសមុទ្រខ្មែរយើងនៅខេត្តកំពង់សោមបងប្អូនមានប្រស្នូលអីមិនល្អអញ្ចឹងបងប្អូននៅខេត្តកំពង់សោមគួរតែនាំគ្នាប្រុងប្រយ័ត្នឲ្យបានខ្ពស់ចាប់ពីថ្ងៃឃើញត្រីហ្នឹងទៅអាចមានយថាយថាហេតុអាចកើតរលកស៊ូណាមីឬក៏រំជួយគ្រោះផែនដីណាមួយបងប្អូនអញ្ចឹងដល់រដូវនេះគឺជារដូវដែលយើងចូលដល់រដូវរំជួយបាទផែនដីឬក៏រលកស៊ូណាមីបានមកដល់បងប្អូនឲ្យតែចូលដល់ខែប្រាំងបងប្អូនមិនចោលទេបាទរលកស៊ូណាមីឬក៏រំជួយផែនដីអីនឹងកើតឡើងបងប្អូនយើងដឹងហើយថាប្រទេសកម្ពុជាយើង សមុទ្ររបស់យើងតូចទេបងប្អូនតែហេតុអីអាចមានត្រីបាឡែនដ៏ធំដល់ថ្នាក់ហ្នឹងបងប្អូនត្រីបាឡែនកម្របង្ហាញខ្លួនឲ្យមនុស្សលោកឃើញបងប្អូនជាទូទៅកម្រណាបងប្អូននេះជាលើកទី1ហើយក៏ជាប្រវត្តិសាស្ត្រនៅក្នុងប្រទេសកម្ពុជាយើងដែរដែលមានត្រីបាឡែនបង្ហាញខ្លួនចឹងសូមបងប្អូនជាប្រវត្តិឬក៏អ្នកនេសាទនៅតាមសមុទ្រមេត្តាប្រុងប្រយ័ត្នឲ្យបានខ្ពស់បងប្អូននេះគ្រាន់តែជាការព្រួយបារម្ភរបស់ខ្ញុំទេបងប្អូនសូមជួយ like share ឲ្យបងប្អូនដឹងហើយជួយចាត់ដល់គ្នាbye bye.